ហើយចុះមកជុំពីរនាក់ទៀតភ្នាបងឯងពីរនាក់បើកលំអរហើយខេញម៉ូតូខេញវាស្មានម៉ូតូសម្បត្តិទីគប់ពីអូពីរនាក់ទៀតបើកលំអរអូទីនាក់ហ្នឹងហើយយកហ្នឹងស្ទុបបាទគឺអត់មានហើយចាំស្មានជន់សង្ស័យអាជំនួយម្នាក់គាត់គាត់ព្រោះបានហើយចំណាយពីរនាក់ទៀតបាទប្រិមត្តជនជាទីគោរពហ្នឹងជាទីមេត្រីករណីនេះគឺករណីជនសង្ស័យ3នាក់ដើរលួចសំភារៈរបស់បងប្អូននៅក្នុងភូមិបាទគឺមានគ្នា3នាក់ហើយគាត់តម្លាក់គ្នាម្នាក់ហើយពី
nà đó việt nam viêm viêm máu vì sao đâu có ập lại đấy chị thử tư có về gần tới phụ tham nhóm đó lấy lấy kia một nhóm có từ vô mà họ tê nà ông này thử cho ô ăn nát ơi ma tiết bún à à ơi ma tiết ơi mẹ ơi trợ ma tiết thằng chú ba nó về chấp nhóm vì trên phật tới nhân chi tam viêm không hơi cảm hiếp luôn rồi bỏ cái viêm là phật to phật to là tự nhiên nó bằng mọi thứ tơ này viêm ăn tam tam viêm pê pê gió nó gió thằng gió nó gió nó đang ngoài đang không làm anh nhớ ô thằng gió nó ăn làm anh nhớ បាទប្រិមត្តនជនទីកន្លែងនេះគឺនៅចំណុចប្រំប្រទល់ភូមិឆ្កែអសង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញត្រង់ប្រំប្រទល់ចំណុចខណ្ឌមានជ័យនិងសានសុខបាទប្រិមត្តនជនបាទគឺក្នុងឋានៅក្នុងសង្កាត់ចំចៅ1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទភូមិឆ្កែអសង្កាត់ចំចៅ1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទភូមិឆ្កែអនោះប្រិមត្តយើងគឺគាត់ដល់វងឡើយគាត់មានគ្នា 3 នាក់ គាត់ដើរលួចលម្អគេបើប្រិមត្តយើងបាទហើយសមត្ថកិច្ចនៅគាត់ទៅនេះឃើញហ្នឹងក៏សួរនាំទៅហើយក៏មានការអោយម៉ាស់អីផងទៅប៉ុណ្ណឹងគាត់ថាគាត់ទីកម្មកករនៅផ្សារដើមកោអញ្ចឹងណាបងប្អូនយើងហើយដល់ពេលគាត់ធ្វើសកម្មភាពបាទលួចលម្អគេដោយ2នាក់ទៀតហ្នឹងគឺដាក់គាត់ចុះមួយហើយឥឡូវត្រូវបានសមត្ថកិច្ចខត់បានហើយនៅទីចង្កាត់ហេតុនេះតែម្ដងបាទប្រិមត្តនជនបាទ ហើយរាជធានីភ្នំពេញកំពុងតែប្រឈមនឹងការបិទគប់ហើយអញ្ចឹងគាត់ល្មើសបាទនឹងច្បាប់ដែលរដ្ឋាភិបាលនិងសាលារាជធានីភ្នំពេញបានប្រកាសឲ្យប្រកាសទៀតថាកុំឲ្យដើរហើរពេលយប់ព្រលប់បាទប្រិមត្តយើងបាទឥឡូវនេះត្រូវបានសមត្ថកិច្ចខាត់ហើយបាទគឺថាគាត់ដើរជាជនសង្ស័យដែលលួចសម្ភារៈគេបាទប្រិមត្តយើងបាទ ម៉ាណែមិនជួបម៉ាណែខ្ញុំចោះតែម្នាក់ឯងទៅបើព្រោះថាបីនាក់មិនបីនាក់មិនឃើញចាំចាំហើយតាណាបានហើយពីរនាក់ទៀតទៀតវានៅចាំល្អឥឡូវណាណាវិញតែបងហ្នឹងមិនមានតែណាទេហើយបងឲ្យថាបងឲ្យអត់បានធ្វើសកម្មភាពលួចមិនបានសមត្ថកិច្ចគាត់ចាប់បានហើយអត់ឡៃទៀតបងហ្នឹងបងហ្នឹងសមត្ថកិច្ចហ្នឹងទៅអញ្ចឹងមិនបានខកខើញសមត្ថកិច្ចនំនេះរត់អញ្ចឹងខ្ញុំដឹងដែរវាតោះយើងមានខ្លួនបានយើងខ្លាចសមត្ថកិច្
มาไอ้ชอบมันเนี่ยไงอ่ะหอมตัวหอมตัวหอมบ้าไปบ้าให้ติดตามได้ได้จับจองจับจองបាទប្រិមត្តជនជាទីគោរពនិងជាទីមេត្រីចំពោះករណីនេះផងដែរគឺស្ថិតនៅក្នុងសង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញព្រមបន្ទប់ប្រសពជា3ចំណុចភូមិកែអបាទជារវាងខណ្ឌសានសុខនិងខណ្ឌមានជ័យផងដែរបាទឥឡូវនេះត្រូវបានសមត្ថកិច្ចខាត់បានជនសង្ស័យម្នាក់ហើយឲ្យ2នាក់ទៀតរត់បាត់បាទប្រិមត្តយើងបាទហើយឥឡូវនេះសមត្ថកិច្ចកំពុងរៀបចំបញ្ជូនបាទទៅកាន់ប៉ុស្តិ៍ចោមចៅទី1ហើយបងប្អូនយើងបាទឥឡូវនេះយកទៅកាន់ប៉ុស្តិ៍ចោមចៅទី1ហើយបងប្អូនយើងបាទបងសំមកយ៉ាងណាទេបងប្អូនយើងបាទចាំមើលការសាកសួររបស់កម្លាំងសមត្ថកិច្ចបាទប៉ុស្តិ៍ពោះកកាបទី1ចឹងប្រិមត្តយើងបាទបាទហេតុការណ៍នេះគឺជនសង្ស័យ3នាក់គាត់
ลุยหลมอเก้เป็นมดยังหายกอดรถบัดปีเนี่ยได้ยินหลมอมาถึงมวยพ่อไงมันนี่ขอดบานมวยในจุดนี้ภูมิชกายอ้อแล้วนี่ซองไซบาอยู่จนปีเนี่ยนี่สมัติก็เธอการขอดสูนอมแต่มันตอนไอ้มันเจาะบานทาจิปะปุ่นว่าจนซองไซขังเลอแต่ขอดบานมันเนี่ยมันหรือก็อย่างนาเต้รองแชมป์การสะสมปีสมัติก็จุดนี้สั้นบาเป็นมดยังบาอ๋อนังไงวะไงจังกว่ามันแปะป้อนจังหลายวายจังมื้อเนี่ยเนี่ยไอ้หอบหอบหานี่มีเนี่ยมันก็แกบองยมทุบแกบองยมให้กอดซอกมันโตยมดอกใบตาบาดเลยยมมันมีแปะป้อนหวยบ่องเออมื้อเนี่ยนั้นมันนั้นมันนึงอ่ะที่นั้นมันก็ซ้อนดอยซามาติมันมาได้ซ้อนซ้อนดอยซามาตามเพลติมันแป้งยมยังไงวะละมอนั่นไงว่าๆบาดบ้านแล้วก็ปากไก่ยายทาชนสงสัยแต่คอดบ้านนั่นคือเหมือนปะผู้กอเต้คือสมดอยซาคอดเมาเต้ปะปริมดเยื่อมาบอลหาชกอะไรทำเมาปิดซาดำโก้มาหมอกซาดำโก้ไม่ตะบัดจ้างตะบัดจ้างให้ได้บานอะไรกันแล้วแม่ต้องกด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 บ้ากะไหนคือกะไหนชนสงสัยลุยจะมอโอเคแต่ประเด็นมาตัวในชนเยอะงั้นเราบ้านสมัติเกิดคอร์ดซูนอมาแล้วก็ซีจีมาไกลបាក់ក៏ដូចលំអដាក់គេទុកចោលនៅនឹងមុខផ្ទះណាប្រិមត្តយើងបាទបងប្អូនអាចទៅបានទេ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 បាទចាំមើលទីទៀតសិនប្រិមត្តយើងណាចាំមើលតើចំណាត់ការរបស់សមាជិកនឹងខត់គាត់យកទៅឬក៏យ៉ាងណាបងប្អូនយើងឥឡូវគាត់ព្យាយាមប្រកែកបាទទាំងដែរសមាជិកគាត់បានតាមមកពីក្រោយបាទបាទខ្ញុំចង់រំពោះខ្ញុំខ្ញុំមិនជួយដល់គាត់ខ្ញុំគាត់គាត់ខ្ញុំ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 
ខ្ញុំអត់ដឹងតែគាត់ជួលមើលអាចទៅគាត់ជាខ្លាំងគាត់ជួលមើលបងដើម្បីបញ្ជាក់ពីមកសំរបស់បងទៅមួយសមត្ថកិច្ចសិនទៅដើម្បីបញ្ជាក់ប្រាប់គាត់ជាមួយជាពីទៅគាត់មានបញ្ហាទេបងបើមិនទៅជួលជួលគ្រូដែរអញ្ចឹងណាហើយបងទៅយ៉ាងម៉េចណាគាត់ទៅឲ្យទៅសិនទៅបងបើឲ្យមិនខ້ອຍចលែងមកវិញទេបើយើងល្អយើងស្អាតស្អំយើងមិនខ្លាចទៅទៅគេគង់ឲ្យលែងមកវិញទេបាទព្រមទៅជួយខ្ញុំមកសូមបញ្ជាក់ឲ្យបងឲ្យទៅប្រាប់បងស្រីឲ្យដល់ខ្ញុំថាខ្ញុំព្រលីបានខកខ្លួនហើយមានទូរស័ព្ទអីចុះអត់ដល់ខ្ញុំមានទូរស័ព្ទទេហើយតាមខ្ញុំមកខ្ញុំមកពីសូឡានេះបានសូមដល់ថាខ្ញុំនៅថាតាមខ្លួនខ្ញុំគិតរហូតមកហើយណាខ្ញុំគិតដល់ខាងហ្នឹងបាត់គាត់ទៅហូតខ្ញុំមិនមើលបាត់គាត់សូមដល់ស្អាតនេះអត់ប្រាប់ថាសូមដល់ស្អាតចុះកន្លែងណាទេបាទអត់ខ្ញុំនៅថាចុះកន្លែងណាទេបងអាយុម៉ានទេបងខ្ញុំបបាក់ខ្ញុំមានដល់ខ្ញុំខ្ញុំតែគិតទៅបាល់ហ្នឹងកាលតែសមត្ថកិច្ចឲ្យខត់បងឯងឲ្យឆប់សិនមិនបងឯងអត់ឆប់មិនខ្ញុំមិនមានដល់គាត់គាត់ខត់នឹងកៅហ្នឹងចាពេលនេះខ្ញុំតែជីខ្ញុំល្មមខ្ញុំជីមកវិញបាទប៉ុនសមត្ថកិច្ចថាបងឯងគាត់ឃើញសមត្ថកិច្ចជីរត់ហ្មងអត់ទេខ្ញុំមិនបានរត់ទេបងខ្ញុំជីធម្មតាហ្នឹងតែគាត់លោកចោតបាត់ក្បាំងខ្ញុំមិនដឹងតែតែនៅមុខហ្នឹងគាត់មិនសូមជីពីកណ្ដាលមកគាត់មានទស្សនៈប្រហែលបងហើយម្យ៉ាងគាត់ខុសច្បាប់បិទខ្ទប់ផងមកប្រិមត្តទុនជនយើងបាទខ្ញុំមកជែកបានបងតែតែបងស្រីខ្ញុំនេះតែនេះទៀតនេះណាបងពីនេះមានទស្សនៈប្រហែលអីបងឲ្យទៅបាយចានទៅអីបងមកឲ្យទៅបាយចានទៅអីបាយចានដើម្បីទៅតែបងបងខ្ញុំអូននោះបងញ៉ាំនៅបាយចានដែរគេចាំបានហ្នឹងបាយចានដែរអាគាត់លឺខ្ញុំនិយាយហ្នឹងគាត់លឺខ្ញុំនិយាយថាខ្ញុំទៅបាយចានហ្នឹងគាត់ឃើញប្រត់ខ្ញុំហ្នឹងហើយទៅហែកឲ្យបាត់ដូចគេចឹងខ្ញុំមិនគិតមិនខ្ញុំអញ្ញោដែរស្គាល់គាត់ហ្នឹងគាត់ខ្លាចយកទៅខ្លួនហ្នឹងឯងនិយាយបងដែរស្គាល់មិនឲ្យគាត់ឡើងលើល្មមបងមែនទេបងគាត់សុំខ្ញុំជិះជាមួយគាត់ខ្ញុំធ្វើដំណើរមកជាមួយពីសូឡាមកបងសូឡាបាទហើយចាំមើលថាចេញសិស្សរំកបាទនេះចឹងសិស្សរំកជិះតាមកសូឡាមកតារំកទៅយាយគេបាទខ្ញុំមកខ្ញុំមកពីដឹកបាទសារដើមកគេបាទសារក៏បាត់ឲ្យមានបន្លែដឹកមកពីណាខ្ញុំមកពីដឹកបន្លែសារដើមកវិញហេសារដើមកគេចាំមកនឹងបន្លែខ្ញុំយល់ឲ្យថាបាត់ហើយយល់ឲ្យតែសារតែបាត់ហ្នឹងបាទខ្ញុំមកវិញយល់ទេហេចាំបងដឹកមកវិញទៅអត់មិនមិនហ្នឹងក៏ថាគាត់ទៅយកពីឡានឥឡូវគាត់ថាគាត់មកវិញការរហូតបងចឹងខ្ញុំមានពេលណាទៅស្ដាប់ព័ត៌មានហ្មងហេព័ត៌មានគេសារព័ត៌មានសារព័ត៌មានថ្ងៃហ្នឹងខ្ញុំស៊ីឈ្នួលដឹកផ្លែគេហ្នឹងបងឈប់ទៅព័ត៌មានគេប្រកាស3 4ថ្ងៃហ្មងមិនហ្នឹងក៏ថាមកពីដឹកផ្លែឲ្យឡានដែរមិនបានបងឯងនិយាយថាឥឡូវថាមកពីសារដើមកោបាទអត់ទេមុនហ្នឹងក៏ថាគាត់ទៅយកផ្លែពីឡានហើយឥឡូវក៏ថាគាត់មកវិញខ្ញុំមកវិញខ្ញុំមកពីតាមកោវិញអញ្ចឹងថាបងឯងនិយាយជន់ជើងខ្លួនឯងមុនហ្នឹងថាបងឯងទៅយកឥឡូវបងឯងថាបងឯងមកវិញបាទហើយឥឡូវហ្នឹងខ្ញុំត្រូវទៅវិញដើម្បីទៅយកផ្លែអូឥឡូវទៅវិញទៀតណាចាំឲ្យ3បងណាបងឡាននេះគេត្រូវឡានមកវិញពេលជិះភ្លើងហ្នឹងអញ្ចឹងខ្ញុំត្រូវទៅវិញហើយព្រោះស្អីខ្ញុំទៅមកកើតខ្ញុំទៅមកកើតខ្ញុំទៅមកព្រួយវិញទៅទឹកឡានគាត់ដែរខ្ញុំវិញចាំបាយទៅយកមិនអត់ឃើញបន្លែទេបងមិនមានបន្លែបងខ្ញុំទៅយកពូមិនទាន់បានដឹកបន្លែប៉ុណ្ណឹងចាចាំមើលបងឯងថាតាមដឹកបន្លែមិនបានមកវិញចឹងបាទឥឡូវបងឯងនិយាយថាទៅយកបន្លែសារអង្គខ្ញុំជិះមកតាមដំណើរហ្នឹងគឺខ្ញុំមកទៅយកពីដឹកបន្លែសារអង្គឃើញណាហើយគាត់ជិះបន្លែបាទបងឯងទៅយកបន្លែសារអង្គមកអត់ឃើញបន្លែហើយបងឯងថាទៅយកបងប្រិយមិត្តហើយតាមមកគាត់ថាគាត់ទៅផ្ទះហើយឥឡូវគាត់ថាគាត់ទៅវិញទៅដើរវិញដើម្បីចាំឡានបន្លែដើម្បីខ្ញុំគុំចាំដឹកអីគេឥឡូវសួរថាផ្សារដើមកោគេបត់ហើយមិនបានជាបងទៅយកបន្លែនៅទីនោះទៀតខ្ញុំទីតាមផ្លូវនេះដើម្បីទៅឈប់នៅស្នាក់នៅក្នុងងងមិនថាទៅបែកចានរងចាំគេប្រើទៅហ៎ហើយអូនដឹកបន្លែបងជើងបាទបងមកអរគុណសូមជួយទៅបន្តិចបាទបងសួរយកទៅយកបាទទៅយកទៅបងមកទូទៅសុំជួយស្វាគមន៍ណាមួយដល់ទៅបានបានដើម្បីចាំបានទៅយកផ្លែទៅបងខ្ញុំសុំឲ្យទៅពួនជាមួយកាដើម្បីខ្ញុំបងខ្ញុំមកខាងខាងខ្ញុំមកបងខ្ញុំនៅសារអង្គរហ្នឹងណាអញ្ចឹងខ្ញុំចេញពីសារអង្គរហ្នឹងដើម្បីមករមហូតស៊ីដើម្បីទៅចាំបងស្គាល់ប្រុសខ្ញុំនៅបាយចានហ៎ថាទៅទៅដឹកផ្លូវបងឯងរមហូបស៊ីបងខ្ញុំទៅអើបងសួរម្ដងហើយបងសួរម្ដងបង
តែមានដឹងពីបំរងគោចោលហើយគោតម្លាភាពយុគីខំបងអត់ដីប្រកាសហាក់បិទគុកនេះឲ្យមានដឹងនេះខ្ញុំបានងងរវល់ហូតអត់ដឹងព័ត៌មានបើឃើញពលីក៏ដាក់ប្រាសនេះឲ្យជិះម៉ូតូខ្ញុំបានដឹងថាបំរងគោចោលហាក់អាបិទគុកនេះឥឡូវឯងទៅប៉ោះពលីជាមួយខ្ញុំសិនបងរវល់ហូតបងអត់ដឹងអីម៉េចបងគេប្រកាសឡើងចង់មួយខែហើយព័ត៌មានគេសេះសាយទីតាំងប្រទេសឯងប្រទេសមកនិយាយថាបងអត់ដឹងចឹងអត់ត្រូវទេបងឥឡូវឯងទៅជាមួយខ្ញុំសហការមួយខ្ញុំបាទហ្នឹងហើយម្ដងថានៅសាលាម្ដងថានៅផ្សារដើមគោម្ដងថាមកពីបៃចានប្រិមិត្តយើងបាទហើយម្ដងគាត់ថាគាត់ទៅយកបន្លែមកពីឡានម្ដងគាត់ថាយកបន្លែមកផ្សារដើមគោអើគាត់មកផ្លែគាត់និយាយប្រឡប់តលិន3 4ដងហើយប្រិមិត្តយើងបាទបាទបងបាទបងជួយធ្វើតាមទេវធីចុះបងបាទខ្ញុំមកចាំអូឡានគេមកដល់អញ្ចឹងគេថាណាគេឃើញរបស់យើងអញ្ចឹងគេខ្ញុំឈួរគេបងមកដល់ក្បាលហ្នឹងខ្ញុំតែទីឈួរដល់ក្បាលហើយខោយកដំណើរគេឈួរតែមកបាទបងខ្ញុំតែទីឈួរដល់ក្បាលកន្លែងសារំទោទេបងនិយាយត្រឡប់ត្រឡប់ត្រឡប់លែងនិយាយទៅជន់កាយខ្លួនឯងវិញទេបងមិនមែនទេបងម្ដងទៅយកក្បាលម្ដងបងមកទៅយកក្បាលតែឡើយយើងក៏នេះទៀតយើងក៏វិច្ចឯងមកគាត់ទៀតសមត្ថកិច្ចយកគាត់ទៅហើយហ្នឹងហើយចូលទៅសួរនាំបាទប្រិមត្តជនជាទីគោរពនឹងជាទីមេត្រីហើយនេះគាត់ព្យាយាមដោះសារប៉ុន្តែសមត្ថកិច្ចយកគាត់ទៅសួរនាំនៅប៉ុស្តិ៍នគរបាលសិនប្រិមត្តជនយើងចាំដើម្បីរកហេតុផលខុសត្រូវហើយបើសិនជាគាត់ពិតជាមនុស្សស្អាតស្អំមែននោះគឺសមត្ថកិច្ចនឹងបល័យគាត់មកវិញប៉ុន្តែបើសិនជាគាត់ពិតជាមានអំពើចោរកម្មមែននោះគឺសមត្ថកិច្ចនឹងធ្វើការតាមច្បាប់បាទតាមច្បាប់តែម្ដងបាទប្រិមត្តយើងបាទឥឡូវនេះកម្លាំងរបស់សមត្ថកិច្ចបានមកច្រើនមែនទែនបាទប្រិមត្តយើងបាទបាទហើយសមត្ថកិច្ចគឺលោកបានឃើញហើយគាត់ក៏នៅតែប្រកែកទៀតណាប្រិមត្តយើងបាទបាទហើយមិញថាអ្នកសុំយុទ្ធហើយមិញអ្នកជីជាមួយថាសុំជីទៅសូឡាបាទអានហ្នឹងគាត់និយាយត្រឡប់ចុះត្រឡប់ឡើងជន់តែជើងខ្លួនឯងអញ្ចឹងណាប្រិមត្តយើងបាទអញ្ចឹងបានពិបាកជឿគាត់មែនតើហើយឥឡូវនេះសមត្ថកិច្ចខត់គាត់ទៅសិនបើគាត់អត់មានតបមានពេទេគេលែងគាត់មកវិញអត់មានបញ្ហាទេប្រិមត្តយើងបាទហាមួយមិញហ្នឹងគឺសុំជិះជាមួយបាទអរគុណច្រើនប្រិមត្តយើងណាដែលបានតាមដានទេសនាបាទការផ្សាយបន្តផ្ទាល់របស់អង្គភាពអាសាព័ត៌មានស៊ីភីនេះហើយវេលានេះសូមអរគុណនឹងគ្រប់លាត្រឹមតែប៉ុណ្ណេះតែម្ដងដោយសារតែសមត្ថកិច្ចបាននាំគាត់ឡើងទៅលើរថយន្តហើយដើម្បីយកទៅកាន់ប៉ុស្តិ៍នគរបាលខណ្ឌពោធិ៍សែនជ័យដើម្បីធ្វើការសួរនាំសិនដល់ប្រិមត្តយើងបាទអត់មានទូរស័ព្ទហើយគេហើយគាត់ថាគាត់អត់ដឹងទេបំរាមបិទគប់ហ្នឹងគាត់អត់ដឹងសោះបាទគាត់អត់ដឹងសោះបាទហើយគាត់ដោះសារអញ្ចឹងនរណាជឿបងប្អូនយើងមកបើសមត្ថកិច្ចធ្វើការរាំងគប់រាជធានីភ្នំពេញទាំងមូលរយៈពេលប្រហែលថ្ងៃមកនេះហើយបូករួមបំរាមគោចររយៈពេលជាង10ថ្ងៃមកហើយហើយរាជធានីភ្នំពេញស្ងាត់ឈឹងស្ងាត់ជំងំហ្នឹងគាត់អត់ឆ្ងល់ទេហើយបើគាត់អត់ដឹងមកគាត់អត់មានទូរស័ព្ទទេបងប្អូនយើងបាទខ្ញុំសួរដូចឆោតទៅវិញបាទប្រិមត្តយើងហើយគាត់ដោះសារហ្នឹងគ្មានអ្នកណាជឿគាត់ទេតែប្រិមត្តយើងបាទអញ្ចឹងសមត្ថកិច្ចធ្វើការខាត់សួរនាំហើយយកទៅប៉ុស្តិ៍នគរបាលសិនណាប្រិមត្តយើងបាទបាទអរគុណច្រើនបងប្អូនយើងបាទអរគុណសម្រាប់ការតាមដាននៅលានសូមអរគុណនិងគោរពលាត្រឹមតែប៉ុណ្ណេះតែម្ដងណាបងប្អូនយើងបាទ